ແລະរបស់ជនជាតិភាគតិចដែលពួកគាត់រស់នៅផ្នែកទឹះអេសាននៃប្រទេសកម្ពុជាយើងគេក៏បានសាងសង់ផ្ទះដាក់តាំងនៅទីនេះចែកលើនាងខ្ញុំក៏បានចូលមកដល់ផ្ទះរបស់ពួកគាត់ហើយជួបជាមួយនឹងប្រសាទរបស់ពួកគាត់បន្តិចចា៎ជម្រាបសួរបងស្រីបងមានឈ្មោះអីឈ្មោះអីដែរបងថេងថេងតើបងរស់នៅទីនេះប្រហែលខែអីពួកខ្ញុំតមមកថ្មីប្រាំមួយថ្ងៃចាំមកប្រាំមួយថ្ងៃទេចឹងបងមានបងប្អូនប្រហែលអ្នកដែរ មាន4នាក់ចាអញ្ចឹងបងមកជាមួយក្រុមគ្រួសារឬក៏មកម្នាក់ឯងទេមកម្នាក់ឯងបងពូតាបងប្រុសហើយបងស្រីពីរនាក់អូអញ្ចឹងពួកគាត់សិតតែជាក្រុមគ្រួសាររបស់បងហ៎ចាអញ្ចឹងបងរស់នៅទីនេះផ្លែជាងនៅទីនោះមិនដែរបងផ្លែតអត់ដែលនៅបងកលែងគេផ្សេងកលែងយើងផ្សឹងចាអញ្ចឹងមកមុនដំបងមានដឹកផ្ទះឬក៏អប់សុកឯងដឹកដែររាល់ថ្ងៃណាដឹកទៅយើងទៅបាទ ចាអ៊ំរស់នៅទីនេះផ្លែកពីនៅភូមិអ៊ំដែរទេអ្ហាផ្លែកម៉ាចាអ៊ំឃើញភ្ញៀវទេសចរដើរមកច្រើនអញ្ចឹងមានអារម្មណ៍មិនដែរម៉ាអត់មានអារម្មណ៍ទេម៉ាមិនសម្រាប់ចាប់ស្បាយរីរីអ៊ំរស់នៅហ្នឹង